ីត្បិតតែសហរដ្ឋអាមេរិកគឺជាប្រទេសកំពូលមហាអំណាចប្រទេសអ្នកមានដែលបងប្អូនទាំងអស់គ្នាបានធ្លាប់ឮពីមុនមកក៏ដោយតែការរស់នៅជាក់ស្ដែងរបស់ពលរដ្ឋនីមួយៗគឺមិនសុទ្ធតែជាអ្នកមាននោះទេអំពុំមីងបងប្អូនទាំងអស់គ្នានេះខ្ញុំអ្នកថតនឹងអធិប្បាយចេញពីរដ្ឋ Pennsylvania នៃសហរដ្ឋអាមេរិកទៅវីដេអូរបស់នេះខ្ញុំតែងតែចែករំលែកបងប្អូនទាំងអស់គ្នាពីការរស់នៅក្នុងសហរដ្ឋអាមេរិកពីនេះពីនោះច្រើននេះខ្ញុំតែងតែនិយាយពីបទពិសោធន៍របស់នាងខ្ញុំផ្ទាល់តែម្ដងចឹងសម្រាប់ជីវិតនិងការរស់នៅរបស់បងប្អូនទាំងអស់គ្នាមិនថានៅកន្លែងណាទេយើងសុទ្ធតែមានជីវិតនិងការរស់នៅនឹងគឺផ្សេងផ្សេងគ្នាទាំងអស់បងប្អូនទាំងអស់គ្នាធ្លាប់តែឮថាសហរដ្ឋអាមេរិកគឺជាប្រទេសអ្នកមានប្រទេសមហាអំណាចចាឲ្យតែឮថាអ្នកណានៅអាមេរិកសុទ្ធតែជាអ្នកមានដូចជាស្ដាយសហរដ្ឋអាមេរិកក៏មានទីផ្សារជាច្រើនដែលយើងហៅថាទីផ្សារដែលលក់ខោអាវជូខោអាវបន្តិចពីទឹកដែលគេប្រើប្រាស់ហើយក្នុងនោះមិនមែនមានតែខោអាវនោះទេសូម្បីតែរបស់របរប្រើប្រាស់ម៉ូតូឬមកក៏អ្វីផ្សេងផ្សេងជាច្រើនទៀតដែលបងប្អូនទាំងអស់គ្នាកំពុងតែរស់នៅជាមួយចានៅក្នុងសហរដ្ឋអាមេរិកនឹងក៏មានដូចគ្នាដែរធម្មតានៅក្នុងសហរដ្ឋអាមេរិកមិនថានាងខ្ញុំឬមកក៏បងប្អូនដទៃទៀតទេនៅពេលដែលរបស់របរដែលគាត់ឈប់ប្រើប្រាស់ហើយពីរបស់របរប្រើប្រាស់វិញគឺមានគ្រប់សពតែម្ដងអ្វីក៏ដោយដែលយើងប្រើប្រាស់នៅក្នុងផ្ទះរបស់យើងដែរថាបងប្អូនដទៃទៀតនៅប្រើប្រាស់បានណាចាយើងយកទៅបរិច្ចាគឲ្យគេចាសម្រាប់ថ្ងៃនេះនាងខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនទាំងអស់គ្នាសម្រាប់ខោអាវកូនរបស់នាងខ្ញុំសម្រាប់ខោអាវគ្រួសាររបស់នាងខ្ញុំផ្ទាល់តែម្ដងគឺនាងខ្ញុំត្រូវការរើចេញចាស់ពីព្រោះថាច្រើនពេកអញ្ចឹងហើយគឺកៅអៅណាដែលនៅល្អល្អថ្មីថ្មីចាស់ដែលអាចបងប្អូនដទៃទៀតគាត់ប្រើប្រាស់បានគឺនាងខ្ញុំយកទៅបរិច្ចាគផ្ទាល់ប្រាប់គ្រួសាររបស់នាងខ្ញុំតែងតែធ្វើបែបនេះជារៀងរាល់ឆ្នាំក្នុងមួយឆ្នាំនាងខ្ញុំចាស់ប្រមូល 3-4 ដងឯណាបងប្អូនមិនថាទៅលើខោអាវឬមកក៏របស់របរប្រើប្រាស់នោះទេចាស់តុកទូខ្អីផ្សេងផ្សេងដែលនាងខ្ញុំមិនអាចដឹកទៅបានគឺនាងខ្ញុំហៅគេមកដឹកកន្លែងនីមួយនីមួយមុនដែលគេមកដឹកអេវ៉ាន់ធ្ងន់ធ្ងន់គឺគេមកត្រួតពិនិត្យជាមុនសិនណាបងប្អូនចាស់បើសិនជាអេវ៉ាន់នឹងគេអាចដឹកបានគេដឹកទៅបើសិនជាអត់ទេគឺគេប្រាប់ថាគេមិនអាចដឹកទៅទេតែកូនរបស់នាងខ្ញុំនឹងគឺគាត់ឆាប់ធំលឿនណាបងប្អូនឃើញកៅអៅចាស់នៅថ្មីថ្មីខ្លាំងមែនតើកៅអៅខ្លះក៏គាត់មិនដែរស្លៀកកៅអៅខ្លះទៀតនឹងគឺថានៅថ្មីទាំងផ្លាកក៏មានដែរអញ្ចឹងគឺថានាងខ្ញុំត្រូវសម្រេចចិត្តថាប្រមូលបរិច្ចាគឲ្យគេទាំងអស់កៅអៅមួយចំនួនដែលនាងខ្ញុំធ្លាប់ទិញមកក៏នាងខ្ញុំធ្លាប់ទៅទិញនៅអាកន្លែងចាស់អៅជុះអាកន្លែងដែលគេធ្លាប់បរិច្ចាគពីមុនមកអញ្ចឹងចាកៅអៅខ្លះក៏នាងខ្ញុំទិញថ្មីមានផ្លាកកៅអៅខ្លះទៀតក៏នាងខ្ញុំចាទិញមកទឹកពីទឹករបស់គេនឹងយកមកប្រើប្រាស់ដែរនៅក្នុងសហរដ្ឋអាមេរិកសម្រាប់ទូបរិច្ចាគកៅអៅបងប្អូនគឺមានគ្រប់ទីកន្លែងទាំងអស់ឲ្យតែយើងចង់យកទៅពេលណាក៏បានដែរសម្រាប់កៅអៅនិងស្បែកជើងកបោបអីនឹងផ្សេងៗបងប្អូនជារបស់ប្រភេទកណាត់អញ្ចឹងមិនសូវពិបាកទេគឺយើងជីកឡានទៅយើងយកទៅដាក់នៅក្នុងទូគេទៅគឺវាងាយស្រួលប៉ុន្តែបើសិនជាយើងមានចានមានកែវមានតុកមានទូអីនឹងជាដើមគឺយើងត្រូវតែប្រាប់គេឲ្យដឹងបងប្អូនយើងត្រូវទៅយកទៅដល់កន្លែងដើម្បីឲ្យមនុស្សគេមកទទួលតែសម្រាប់កៅអៅឬមកចាជាប្រភេទកណាត់ដែលมันមានបញ្ហាជាអាចមុតដៃមុតជើងដូចកៅចានអីនឹងជាដើមឬមកចាគ្រឿងសម្ភារៈដែលធំធំហ្នឹងយើងពិបាកក្នុងការដាក់នៅក្នុងទូមួយហ្នឹងដូចបងប្អូនទាំងអស់គ្នាឃើញជាក់ស្ដែងឯខោអៅរបស់នាងខ្ញុំសុទ្ធតែប្រើប្រាស់បានកៅអៅខ្លះគឺថ្មីមិនដែលស្លៀកសោះតែម្ដងដូចខោនេះជាក់ស្ដែងបងប្អូនចាសុទ្ធតែជារបស់ថ្មីទាំងអស់ដោយសារតែគ្រូសាស្ត្ររបស់នាងខ្ញុំហ្នឹងគាត់ឡើងកឡូនអញ្ចឹងទៅគាត់ស្លៀកលែងត្រូវបងប្អូនចកេះធំហើយនិយាយវាថាច្រើនមែនតើមានខោគ្រប់ម៉ូតគ្រប់ម៉ាកតែម្ដងអញ្ចឹងហើយគឺនាងខ្ញុំសម្រាប់ចិត្តថាយកទៅបរិច្ចាគឲ្យគេទាំងអស់បងប្អូនពីព្រោះអីយើងຕົកទៅក៏យើងអត់ប្រើប្រាស់ដែរអញ្ចឹងយើងយកទៅឲ្យបងប្អូនដទៃទៀតក្នុងការដែលយើងបរិច្ចាគនេះគឺយើងជួយបានច្រើនខ្លាំងមែនតើសម្រាប់ចា៎ហើយតែគេទទួលយកទៅលក់នេះគឺថាគេមិនមែនជួយតែនៅក្នុងសហរដ្ឋអាមេរិកតែប៉ុណ្ណោះទេបងប្អូនគឺថាជួយបងប្អូនក្រីក្រទូទាំងពិភពលោកតែម្ដងបន្ទាប់ពីនាងខ្ញុំមករើរយៈពេល 2-3 ថ្ងៃគឺបានប៉ុណ្្នឹងឯងបងប្អូនចាស់ចាប់ដើមចេញដំណើរទៅហើយចំណូលដែលបានមកពីការលក់ខោអាវដែលចាស់មានបងប្អូនដទៃទៀតក៏យកទៅបរិច្ចាគអញ្ចឹងតែងតែបរិច្ចាគលុយនឹងបន្តទៀតណាបងប្អូនទាំងអស់គ្នាដើម្បីជួយទៅកាន់បងប្អូនក្រីក្រនៅតាមបណ្ដាប្រ
្រទេសមានពលរដ្ឋក្រីក្រខ្លាំងអញ្ចឹងគេជួយទៅតាមសមត្ថភាពគេដែរពីព្រោះគេអត់ជួយមកកន្លែងទេបងប្អូនដោយបងប្អូនអរគ្នាធ្លាប់ឮហើយចាតាក់ទងជាមួយនឹងអង្គការនេះអង្គការនោះអញ្ចឹងទៅនៅនេះក៏គេជួយដូចគ្នាដែរអញ្ចឹងហើយសហរដ្ឋអាមេរិកគឺគេជួយខាងនេះបន្តិចខាងនោះបន្តិចអញ្ចឹងទៅអញ្ចឹងការបរិច្ចាគកៅរបស់បងប្អូនអរគ្នាគឺមានអត្ថប្រយោជន៍ច្រើនខ្លាំងមែនទែនសម្រាប់កន្លែងដែលនាងខ្ញុំមកបរិច្ចាគនេះគឺនាងខ្ញុំថាកម្រងទៅតាមមកកន្លែងនេះបងប្អូនអញ្ចឹងសម្រាប់កន្លែងនេះផ្ទាល់គឺនាងខ្ញុំតែងតែមើលកៅជជុះឬមកក៏របស់របរប្រាស់ប្រាស់ផ្សេងផ្សេងហ្នឹងគឺតម្លៃធូរថ្លៃហើយនាងខ្ញុំតែងតែមើលនៅនឹងឯងបងប្អូនឃើញស្រាប់ហើយចាមកមើលទៅគឺថាពេញទូតែម្ដងក្នុងច្បាប់គេគឺគេបានរៀបរាប់ប្រាប់ថាហាមដាក់អីវ៉ាន់ផ្សេងផ្សេងនៅខាងក្រៅទូនឹងដាច់ខាតតែម្ដងបងប្អូនឃើញចាផ្លាក់លឿនលឿនហ្នឹងឯងនាងខ្ញុំឃើញចានាងខ្ញុំក៏ព្យាយាមចាសាកញាត់បន្តិចទៅក្រែងលោកបានចាមានអីបានមកថងដែរអញ្ចឹងហើយគឺនាងខ្ញុំមកស្វែងរកកន្លែងមួយទៀតដែលនាងខ្ញុំតែងតែដឹងថានៅកន្លែងហ្នឹងមានទូនឹងដែរបងប្អូនឃើញទេចានាងខ្ញុំត្រឡប់មកកន្លែងនេះមួយទៀតអញ្ចឹងគឺកន្លែងនេះមកដល់គឺតលាយគឺយើងអាចដាក់បានទាំងអស់សម្រាប់អីវ៉ាន់ដែលយើងមានហើយគេបានហាមប្រាមថាដាក់គ្រឿងសង្ហារឹមពូកឬមួយក៏របស់ដែរបែកបាក់ការដែលយើងបរិច្ចាគគឺយើងមានជំរើសច្រើនខ្លាំងមែនតើដូចនាងខ្ញុំជម្រាបជូនបងប្អូនដល់គ្នានៅខាងដើមវីដេអូអញ្ចឹងបើសិនជាយើងមានរបស់ធន់ធន់គឺយើងហៅគេមកដឹកហើយនៅក្នុងនោះយើងអាចចាយកខៅទាំងអស់ហ្នឹងទៅដល់កន្លែងផ្ទាល់តែម្ដងហើយយើងហៅជួបមនុស្សបើសិនតែយើងមិនចង់ជួបមនុស្សគឺយើងយកមកដាក់អញ្ចឹងឯងបងប្អូនមិនថាស្បែកជើងឬមួយក៏អីទេបើថាមើលតែចៀតផ្ទះពេកគឺរើយកមកអស់បងប្អូនហើយចាដាក់យកតែម្ដងគេយកទៅលក់បន្តដើម្បីជួយបងប្អូនដទៃទៀតដែលមានការខ្វះខាតខ្លាំងជាងយើងចាអរគុណច្រើនបងប្អូនទាំងអស់គ្នានិងខ្ញុំសូមអធិស្ឋានរាល់ពាក្យពេចន៍មិនសមរម្យនៅក្នុងវីដេអូនេះផងជម្រាបលា